តទៅទៀតគឺពាក្យថា here here ប្រែថាទីនេះប្រាប់កន្លែងដែលយើងកំពុងតែមានវត្តមានកំពុងឈរកំពុងអង្គុយអញ្ចឹងទៅបាទ My mom is here បាទ My mom is here ម្ដាយរបស់ខ្ញុំនៅទីនេះបាទជំរាបសួរនិងសួស្តីបងប្អូនអ្នកសិក្សាភាសាអង់គ្លេសទាំងអស់គ្នាបាទសូមស្វាគមន៍មកកាន់ក្លឹបភាសាបាទហើយអរគុណច្រើនសម្រាប់ការគាំទ្រសិក្សាភាសាអង់គ្លេសជាមួយនឹងក្លឹបភាសារបស់យើងជារៀងរហូតមកបាទសង្ឃឹមថាបងប្អូននឹងបន្តគាំទ្រសិក្សាបន្តទៅទៀតបាទអូខេពីក្លឹបភាសាថ្ងៃនេះនៅលើប្រធានបទនៃការរៀនពាក្យ 1000 ពាក្យដែលមាញ់បំផុតឬក៏សំខាន់បំផុតក្នុងភាសាអង់គ្លេសបាទ1000 words in English ពាក្យដំបូងដែលយើងត្រូវចេះក្នុងភាសាអង់គ្លេសហ្នឹងយើងមកបន្តមេរៀនហ្នឹងចាប់ផ្ដើមពីពាក្យបន្តទៅទៀតថ្ងៃមុនយើងរៀនបាន3មេរៀនហើយ1មេរៀន25ពាក្យ1មេរៀន25ពាក្យអញ្ចឹងលើកនេះមេរៀនមួយនេះជាមេរៀនទី4អញ្ចឹងចាប់ផ្ដើមពីពាក្យទី76ទៅដល់ពាក្យទី100បាទសម្រាប់1000 most common English words ហ្នឹងបាទអូខេដើម្បីកុំឲ្យខាត់ពេកយើងចូលទៅសិក្សាពាក្យម្ដងមួយបន្តទៅទៀតបាទអូខេពាក្យទី1នៅក្នុងទីនេះគឺលេខទី76ពាក្យថា how បាទ how នោះប្រែថាដូចម្ដេចឬក៏យ៉ាងម៉េចប្រាប់អំពីរបៀបធ្វើអ្វីមួយបាទជាពាក្យសម្រាប់បង្កើតសំណួរគេហៅថា question word ផងដែរបាទ How do I turn this on បាទ How do I turn this on តើខ្ញុំបើកអានេះយ៉ាងណាឧទាហរណ៍ថាកាន់ទូរស័ព្ទថ្មីអត់ដឹងតែគេបើកកន្លែងណាចឹងទៅសួរគេ How do I turn this on ហ្នឹងបើកយ៉ាងម៉េចបើកមិនបានចេញអូខេអញ្ចឹង how យ៉ាងម៉េចឬក៏ដូចម្ដេចបាទអូខេបន្តទៅទៀតគឺពាក្យថា then ប្រែតែបន្ទាប់មកឬក៏ប្រែថាពេលនោះក៏បានបាទតែធម្មតាយើងប្រែតែបន្ទាប់មកបាទ then បាទ we had breakfast and then we went to church បាទ we had breakfast and then we went to church យើងញ៉ាំអាហារពេលព្រឹកហើយបន្ទាប់មកយើងទៅកាន់ព្រះវិហារគឺថាយើងញ៉ាំអាហារពេលព្រឹករួចហើយយើងទៅព្រះវិហារក៏បាន and then យើងប្រែថារួចហើយក៏បានបាទអូខេ then ប្រែថាបន្ទាប់មកបាទអូខេបន្តទៅទៀតពាក្យទី78គឺ it's type s មួយពីមុខមក it ធម្មតាប្រែថាវាទៅពេល type s មួយមក it's ប្រែថារបស់វាប្រាប់កម្មសិទ្ធិនៃអ្វីមួយឬកម្មសិទ្ធិរបស់សត្វអីមួយ I need to read its manual បាទ I need to read its manual បាទខ្ញុំត្រូវការអានសៀវភៅណែនាំរបស់វា manual នេះគឺជាសៀវភៅណែនាំជាពិសេសគឺរបស់ដែលយើងទិញមកគ្រឿងអេឡិចត្រូនិកដូចជាទូរស័ព្ទឬកុំព្យូទ័រអញ្ចឹង its manuals មានន័យថាសៀវភៅណែនាំពីទូរស័ព្ទឬក៏ពីកុំព្យូទ័រនឹងអញ្ចឹង manual សម្រាប់ក្នុងន័យថាសៀវភៅណែនាំអញ្ចឹងសម្រាប់ its របស់វានេះគឺរបស់ដែលយើងនិយាយបើថាទូរស័ព្ទក៏ទូរស័ព្ទទៅបើសិនបើកុំព្យូទ័រក៏កុំព្យូទ័រទៅបាទ its របស់វាបាទអូខេបន្តទៅទៀតគឺពាក្យថា our របស់យើងគ្នាច្រើនយើងនិយាយអ្វីជាកម្មសិទ្ធិរបស់យើងបាទ This is our home now បាទ This is our home now នេះគឺជាផ្ទះរបស់យើងឥឡូវនេះអាចថានាំក្រុមគ្រួសារគាត់ដូរផ្ទះថ្មីទៅគាត់ប្រាប់កូនថានេះជាផ្ទះរបស់យើងឥឡូវនេះអញ្ចឹង our របស់យើង our and our បាទអូខេបន្តទៅទៀតបាទពាក្យ two គឺជាលេខ2បាទលេខ2 two say T W O អញ្ចឹងអានថា two ប្រែថា2បាទចំនួន2បាទអូខេ two cheeseburgers please បាទ two cheeseburgers please អានេះគេនិយាយក្នុងហាងសុំ cheeseburger 2បាទសុំនំ burger ដែលលាយ cheese នឹង2បាទអញ្ចឹងគេប្រាប់អញ្ចឹង cheese two បាទ two អូខេបន្តទៅទៀតគឺពាក្យថា more បាទ more នេះអាចមានន័យបើនៅធម្មតាយើងប្រែថាបន្ថែមទៀតឲ្យកាន់តែច្រើនជាងមុនមកបាទតែបន្ថែមឬក៏ច្រើនជាងធម្មតាជាទូទៅគឺបូកជាមួយនឹងនាមស័ព្ទអញ្ចឹងទៅតែបន្ថែមឬក៏ច្រើនជាងឧទាហរណ៍មក Can I have some more milkshake Can I have some more milkshake ខ្ញុំសុំទឹកក្លុកបន្ថែមទៀតបាទនេះច្រើនជាងមុនទៀតបាទនេះញ៉ាំមកមុនអស់ហើយ milkshake នេះទឹកក្លុកបាទអូខេ more បាទតែបន្ថែមទៀតឬក៏ច្រើនជាងមុនទៀតបាទអូខេបន្តទៅទៀត these បាទពាក្យនេះថា these យន្តដាក់ទល់ថ្មិញទៅមកអក្សរ th បាទ these ប្រែថាទាំងនេះបាទទាំងនេះ Do you like these ribbons បាទ Do you like these ribbons អញ្ចឹងយើងថា these បាទ ribbon គឺបូតែឯងចូលចិត្តបូទាំងនេះទេបូគេចងលម្អអញ្ចឹងទៅ ribbons គឺបូខ្សែបូយើងយកមកចងលម្អបាទអូខេ these បាទទាំងនេះ
ហើយបន្តទៅទៀត want ប្រែថាចង់បានឬក៏ប្រែថាត្រូវការក៏បានដែរជាធម្មតាយើងប្រែថាចង់បានចង់ទៅទេក៏បានឬក៏ចង់បានបើសិនបើនិយាយពីរបស់យើងចង់បានតែបើសិនបើនិយាយពីសកម្មភាពយើងថាចង់ឲ្យបូកជាមួយធ្វើយើងទៅបាទអូខេឧទាហរណ៍ do you want these ribbons នឹងតើអ្នកចង់បានបូទាំងនេះទេប្រយោគមុនគឺបូចូលចិត្តបូទាំងនេះទេឥឡូវសួរតែចង់បានបូទាំងនេះទេបាទ want do you want these ribbons បាទ want បាទចង់បានបាទឬក៏ត្រូវការក៏បានដែរតែអ្នកត្រូវការបូទាំងនេះទេក៏បានដែរបាទអូខេបន្តទៅទៀត way បាទ way ប្រែថាផ្លូវឬក៏វិធីរបៀបធ្វើអ្វីមួយបាទ way បាទឧទាហរណ៍មក can you look this way បាទ can you look this way អ្នកអាចរកមើលឬថាអាចមើលតាមផ្លូវនេះបានទេនៅក្នុងផ្សារមានប្រឡោះផ្លូវដើរមើលទំនិញច្រើនអញ្ចឹង this way ប្រែថាផ្លូវនេះ can you look this way អ្នកអាចដើរមើលតាមផ្លូវនេះបានទេ look ប្រែថាsorry way ប្រែថាផ្លូវបាទ way នឹងប្រែថាផ្លូវបាទអូខេបន្តទៅទៀតបាទ look ប្រែថាក្រឡេកមើលឬក៏សម្លឹងមើលក៏បានបាទ please look at me right now បាទ please look at me right now សូមសម្លឹងមើលមកខ្ញុំឥឡូវនេះឬថាសូមក្រឡេកមើលមកខ្ញុំឥឡូវនេះបាទ look បាទ look ភាគច្រើនប្រើជាមួយ at បន្តពីក្រោយអញ្ចឹងប្រែថាក្រឡេកមើលបាទអូខេ look បាទបន្តទៅទៀតពាក្យថា first ពាក្យនេះអានថា first ទី1ឬក៏ដំបូងបាទទី1និងដំបូងមានន័យដូចគ្នាទេបាទយើងបើរាប់លេខរៀងគឺថាទី1តែបើសិនបើរាប់លំដាប់យើងថាដំបូងអញ្ចឹងទៅបាទអូខេ she was my very first teacher បាទ she was my very first teacher គាត់គឺជាគ្រូដំបូងបំផុតរបស់ខ្ញុំគឺដាក់ very ពីមុខមកទៀតដំបូងបំផុតដំបូងមិនគេមែនតើគាត់ជាគ្រូមនុស្សស្រីម្នាក់ហ្នឹងគាត់ជាគ្រូដំបូងបំផុតរបស់ខ្ញុំបាទអូខេ very first ដំបូងបាទឬក៏ទី1មុនគេបំផុតបាទអូខេបន្តទៅទៀតគឺពាក្យថា also បាទ also ប្រែតែផងដែរ also ប្រែតែផងដែរអាចប្រើដាក់ពីមុខកិរិយាសព្ទឬក្រោយកិរិយាសព្ទអញ្ចឹងទៅបាទ she was also my best friend បាទ she was also my best friend នាងក៏ជាមិត្តល្អបំផុតរបស់ខ្ញុំផងដែរបាទនាងជាមិត្តល្អបំផុតរបស់ខ្ញុំផងដែរបាទ also បាទអូខេបន្តទៅទៀតគឺពាក្យថា new ហ្នឹងគឺថ្មីបាទអាមេរិកចូលចិត្តអានថា new ក៏បាន new ក៏បានតែធម្មតាគេចូលចិត្តអានថា new បាទ I have new shoes បាទ I have new shoes ខ្ញុំមានស្បែកជើងថ្មីបាទទៅទិញស្បែកជើងថ្មីប្រាប់គេអញ្ចឹង I have new shoes ខ្ញុំទៅទិញស្បែកជើងថ្មីខ្មែរយើងនិយាយអញ្ចឹង new បាទ new អូខេបន្តទៅទៀត because បាទ because ប្រែតែពីព្រោះឬក៏ព្រោះតែក៏បានប្រាប់ហេតុផលបាទប្រាប់មូលហេតុហេតុផល I'm crying because I am sad បាទ I am crying because I am sad បាទខ្ញុំយំមកពីខ្ញុំកើតទុក្ខខ្ញុំក្រៀមក្រំអញ្ចឹងទៅបាទ because ប្រែតែពីព្រោះឬក៏ព្រោះតែពីព្រោះតែខ្ញុំកើតទុក្ខឬក៏ព្រោះតែខ្ញុំកើតទុក្ខបាទ because បាទអូខេបន្តទៅទៀតពាក្យថា day day ហ្នឹង day គឺថ្ងៃនេះថ្ងៃនោះអញ្ចឹងទៅបាទអូខេ Today is National Friendship Day បាទ Today is National Friendship Day ថ្ងៃនេះគឺជាថ្ងៃអីគេ National Friendship គឺជាថ្ងៃមិត្តភាពមិត្តភាពជាតិបាទ National Friendship មិត្តភាពជាតិថ្ងៃនេះគឺជាថ្ងៃមិត្តភាពជាតិបាទអូខេ day បាទថ្ងៃបាទអូខេបន្តទៅទៀត more យើងជួបពាក្យ more ម្ដងទៀតមុនយើងជួបម្ដងនៅក្នុងទម្រង់មួយដែលយើងប្រែថាបន្ថែមកន្លែងនេះយើងប្រែថាច្រើនជាងឬក៏ប្រែថាជាងទៅទេក៏បានបាទអូខេ more បាទ you know I love you more than I can say baby បាទ you know I love you more than I can say baby អ្នកដឹងទេខ្ញុំស្រឡាញ់អ្នកជាងដែលខ្ញុំអាចនិយាយចេញមកបាន baby បាទតែ more ហ្នឹងវាជាង more បូកជាមួយ than វាច្រើនជាងឬក៏ខ្លាំងជាងក៏បាន more than មានន័យថាច្រើនជាងខ្លាំងជាងដែលខ្ញុំអាចនិយាយចេញមកទៀតមានន័យថាការស្រឡាញ់ហ្នឹងគឺជ្រាលជ្រៅជាងពាក្យសម្ដីមករៀបរាប់ទៀតបាទ I love you more than I can say បាទអូខេ more បាទអូខេបន្តទៅទៀតពាក្យនេះគឺអានថា use បាទ use នេះអានថា use បើដក e ចេញអានថា us អាហ្នឹងន័យផ្សេងយើងធ្លាប់រៀនពីមុនមកហើយបាទនេះអានេះ use ប្រែតែប្រើប្រាស់ឬក៏ប្រើប្រាស់ក៏បានទៅរបស់របរឬក៏ពេលវេលាអីបាទអូខេ
how do I use this បាទ how do I use this ខ្ញុំប្រើអារបស់នេះយ៉ាងម៉េចទៅអត់ចេះប្រើសួរគេពីរបៀបប្រើ use បាទអូខេបន្តទៅទៀតបាទ no ប្រើថាទេឬក៏អត់ទេប្រាប់ន័យបដិសេធមានន័យថាប្រែថាអត់មានក៏បានដែរបាទអូខេ there's no electricity now បាទ there's no electricity now អត់មានភ្លើងទេឥឡូវនេះដាច់ភ្លើងបាត់ហើយយើងនិយាយអញ្ចឹងប្រាប់គេថាដាច់ភ្លើងបាត់ហើយអត់មានអគ្គិសនីទេឥឡូវហ្នឹងខ្មែរយើងថាដាច់ភ្លើងហើយឬក៏ថាអត់មានភ្លើងទេយើងនិយាយអញ្ចឹង there's no electricity now បាទ no នោះប្រែថាអត់ទេឬក៏អត់មានទេបាទគ្មានភ្លើងទេដាច់ភ្លើងបាត់ហើយ there's no electricity now បាទអូខេបន្តទៅទៀត man បាទ man ប្រែថាបុរសឬក៏ប្រែថាមនុស្សធម្មតាក៏បានអាចនិយាយថាមនុស្សបើលក្ខណៈទូទៅក៏ប៉ុន្តែបើសំដៅដល់ភេទពាក្យ man នេះសំដៅដល់ភេទប្រុសបាទអូខេ man បាទ there's a man outside looking for you បាទ there's a man outside looking for you ហើយថាមានបុរសម្នាក់នៅខាងក្រៅកំពុងតែរកអ្នកឯងឬក៏ថាមានមនុស្សម្នាក់នៅខាងក្រៅកំពុងតែរកម្នាក់ឯងបាទយើងអាចនិយាយយ៉ាងបានបាទអញ្ចឹងក៏ប៉ុន្តែក៏ដាក់ពាក្យ man មកច្បាស់ថាមនុស្សហ្នឹងគឺជាមនុស្សប្រុសអញ្ចឹងទៅបាទអូខេ man បាទអូខេបន្តទៅទៀត find ប្រែថារកឬក៏រកឃើញបាទ find ឧទាហរណ៍ where can I find rare furniture បាទ where can I find rare furniture តើខ្ញុំទៅរកគ្រឿងសង្ហារិមកម្រហ្នឹងនៅឯណាទៅរកទិញឯណាបានទៅរក find ទៅរកកន្លែងណាបានខ្ញុំចង់ទិញអញ្ចឹង where can I find rare furniture បាទអូខេ find អូខេបន្តទៅទៀតគឺពាក្យថា here ប្រែថាទីនេះប្រាប់កន្លែងដែលយើងកំពុងតែមានវត្តមានកំពុងឈរកំពុងអង្គុយអញ្ចឹងទៅបាទ my mom is here បាទ my mom is here ម្ដាយរបស់ខ្ញុំនៅទីនេះម៉ាក់របស់ខ្ញុំនៅទីនេះហើយឈរក្បែរអញ្ចឹងទៅប្រាប់ my mom is here បាទអញ្ចឹងពាក្យ here ប្រែទីនេះអូខេបន្តទៅទៀតពាក្យថា thing ប្រែថាវត្ថុឬក៏របស់ឧទាហរណ៍មក one thing led to another បាទ one thing led to another មានថារបស់មួយឬក៏ថាវត្ថុមួយឬក៏ថារឿងមួយក៏បានវានាំទៅរករឿងមួយទៀត led to another បានថានាំទៅរករឿងមួយទៀតបានថាមានអ្វីមួយកើតឡើងវានាំទៅរកអ្វីមួយទៀតកើតឡើងបាទអញ្ចឹងបែបវត្ថុបែបតែរបស់ឬបែបថារឿងក៏បានដែរបាទអូខេ thing បាទមានអានេះទើបមានអានោះបាទរបស់នេះមានបាទរបស់នោះមានអញ្ចឹងរបស់នេះវានាំទៅឲ្យមានរបស់មួយទៀតបាទអូខេ one thing led to another បាទ thing អូខេបន្តទៅទៀតកិរិយាសព្ទ give បាទ give ប្រែថាឲ្យបាទ give បាទឲ្យឬក៏ផ្ដល់ឲ្យក៏បាន give her these pearls បាទ give her these pearls សូមឲ្យគុជខ្យងទាំងនេះទៅនាងសូមឲ្យនាងនៅគុជខ្យងទាំងនេះ pearl នេះគឺគុជខ្យងហៅថាជាងកម្មសស្អាតដែលគេធ្វើមកពីគុជខ្យងបាទវាកើតមកមូលស្អាតខ្លួនវាអញ្ចឹងទៅ pearls គេហៅថា pearl បាទ give her these pearls បាទឲ្យគុជខ្យងទាំងនេះទៅនាងអញ្ចឹង give ប្រែថាឲ្យបាទអូខេបន្តទៅទៀតពាក្យថា many បាទ many ប្រែថាច្រើនរាប់ចំនួនអក្សរ A ក៏តែសំឡេងដូចអក្សរ E អានថា many បាទ many we share many dreams together បាទ we shared many dreams together អាចនិយាយថាពីដៃគូស្នេហាទេថាយើងមានក្តីសុបិនដូចគ្នានឹងច្រើនណាស់ share នេះបានន័យថារួមគ្នាយើងមានអ្វីរួមគ្នាគឺសុបិនចង់សម្រេចគោលដៅធំរួមគ្នាជាមួយគ្នានឹងច្រើនណាស់បាទ many បែបច្រើនបាទអូខេចុងក្រោយគឺពាក្យថា well បាទ well ប្រែថាយ៉ាងល្អឬក៏ល្អបាទអូខេ well បាទ you know me so well បាទ you know me so well អ្នកឯងស្គាល់ខ្ញុំយ៉ាងល្អស្គាល់ខ្ញុំច្បាស់ណាស់ so well អ្នកឯងស្គាល់ខ្ញុំច្បាស់ណាស់បាទ you know me so well អ្នកឯងស្គាល់ខ្ញុំច្បាស់មែនបាទអូខេឥឡូវដល់100ពាក្យហើយបងប្អូនពីមួយមេរៀនទៅមួយមេរៀនបានន័យថាមេរៀនទី1 25មេរៀនទី2 25ទៀត50មេរៀនទី3 25ទៀត75មេរៀនទី4 25ទៀត100អញ្ចឹងយើងរៀនមក100ពាក្យបានន័យថាបាន 10% នៃ1000ពាក្យដែលយើងកំពុងតែសិក្សាហើយអញ្ចឹងខ្ញុំសង្ឃឹមថាមេរៀនទាំងអស់ដែលរៀនកន្លងមកនឹងបានជាប្រយោជន៍ច្រើនដល់បងប្អូនទាំងអស់គ្នាទី1បងប្អូនរៀនចេះពាក្យអានហើយនឹងប្រែទី2បងប្អូនរៀនចេះប្រយោគបានន័យថាវាប្រើក្នុងប្រយោគយ៉ាងម៉េច
ហើយខ្ញុំលើកទឹកចិត្តឲ្យបងប្អូនយកពាក្យដែលបងប្អូនរៀនទាំងអស់ហ្នឹងទៅរៀនបង្កើតប្រយោគបន្ថែមដោយខ្លួនឯងព្រោះបងប្អូនរៀនភាសាអង់គ្លេសមកកម្រិតហ្នឹងខ្ញុំជឿជាក់ថាចេះពាក្យផ្សេងទៀតអញ្ចឹងយកធ្វើម៉េចសរសេរវាឲ្យកើតជាមួយប្រយោគពីរប្រយោគបន្ថែមទៅដើម្បីអនុវត្តវឹកហាត់ការរៀនភាសាអង់គ្លេសរបស់យើងអញ្ចឹងបងប្អូនអាចធ្វើបានមួយពាក្យមួយប្រយោគមួយថ្ងៃរៀន25ពាក្យសរសេរ25ប្រយោគបន្ថែមភាសាអង់គ្លេសបងប្អូននឹងកាន់តែរីកចម្រើនទៅមុខជាលំដាប់ជាមិនខានអូខេអរគុណច្រើនបាទសម្រាប់ការតាមដានសិក្សាភាសាអង់គ្លេសជាមួយក្លឹបភាសារបស់យើងតាំងពីដើមរឿងរហូតមកជាពិសេសគឺតាមដានជាមួយវីដេអូមួយនេះតាំងពីចប់ហើយសូមអធិស្ឋានរាល់កំហុសឆ្គងដែលកើតឡើងមកដែរបាទសូមអរគុណបាទសូមគោរពលាបាទ